ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំបានណែនាំអំពីប្រភេទទូដែកសុវត្ថិភាពម៉ាកហាន់មីដែលជាប្រព័ន្ធសោចុចលេខកូដចាសដែលមានទម្ងន់90គីឡូនិង190គីឡូផងដែរចាសដែលជាផលិតផលរបស់កូរ៉េសុទ្ធ 100% ដែលអាចការពារភ្លើងបានរយៈពេល2ម៉ោងកម្រិតសីតុណ្ហភាព1037អង្សាសេចាសដែលមានការធានាទៅលើប្រព័ន្ធសោរយៈពេល3ឆ្នាំចាសអញ្ចឹងបងប្អូនអាចក្រឡេកមើលនៅខាងក្នុងទូទាំងអស់គ្នាបានចាសសម្រាប់ខាងក្នុងទូទម្ងន់190គីឡូនេះគឺមានជាមួយនឹងធ្នើមួយហើយក៏មានជាមួយនឹងកែកមួយផងដែរចាសសម្រាប់តែជាគ្នាវិញគឺក្រាស់ល្អធន់និងរឹងមាំចាសសម្រាប់ទឹកឆ្នាំវិញគឺការពារឆ្នាំឆ្កូតនិងឆ្នាំប្រឡាក់បានយ៉ាងល្អផងដែរចាសអញ្ចឹងខាងបងប្អូនអាចរលែកមើលខាងក្រោមចាសគឺខាងក្រោមនេះទម្ងន់របស់វាគឺ190គីឡូចាសមានជាមួយនឹងធ្នើ2ជាមួយនឹងកែកមួយផងដែរចាសអញ្ចឹងខាងពីរទំហំនេះគឺគុណភាពវាដូចគ្នាអាចការពារភ្លើងបានដូចគ្នាទាំងអស់បងប្អូនណាចាបើសិនជាបងប្អូនមានតម្រូវការចង់យកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចជំនះតំណងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមវីដេអូនេះបានចាសសូមអរគុណ